ជម្រាបសួរបងប្អូនថ្ងៃនេះមានវីដេអូចង់មកបង្ហាញបងប្អូនពីសកម្មភាពនាំកូនទាំងពីរដើរលេងចុងសប្តាហ៍អញ្ចឹងបងប្អូនតែអ្វីដែលសំខាន់នៅក្នុងវីដេអូនេះគឺចង់បង្ហាញពីការ take care កូនហើយនិងការយកចិត្តទុកដាក់អំពីការលូតលាស់របស់គាត់ជាពិសេសគឺសុខភាពហើយនិងស្មារតីរបស់គាត់ផងដែរដោយសារមួយរយៈនេះខ្ញុំអត់សូវមានពេលនៅជាមួយគាត់បានច្រើនអញ្ចឹងការកំលៀតគ្លៀតឆ្ងាយពីរវាងខ្ញុំហើយនឹងគាត់រៀងឆ្ងាយបន្តិចអញ្ចឹងខ្ញុំត្រូវបកមកមើលកូនខ្ញុំវិញដោយសារគាត់ប្រសាឈឺហើយរៀងខ្សោយជាងមុនអញ្ចឹងខ្ញុំក៏សម្រេចចិត្តនាំគាត់ទៅទីតាំងដែលគាត់ចូលចិត្តបំផុតគឺអនរិទ្ធហើយនិងអនយ៉ាគាត់ចូលចិត្តណាស់ទីតាំងដៃនុសើនេះទោះជាទៅច្រើនដងទៅប្រហែលដងក៏គាត់អាចដែរសាមដែរអញ្ចឹងពេលខ្លះយើងត្រូវយល់ពីចិត្តគាត់ហើយគាត់ចិត្តគាត់បន្តិចព្រោះគាត់ត្រូវការស្រឡាញ់ពីក្តីស្រឡាញ់ពីក្រុមគ្រួសារក៏ដូចជាប៉ាម៉ាក់ជាពិសេសប៉ាម៉ាក់អញ្ចឹងបើសិនជាអត់បានផ្ដល់ក្តីស្រឡាញ់ទេធ្វើឲ្យយើងភ្លេចខ្លួនយើងគិតតែពីប្រឹងស្រាប់តែកូនឯងមើលកូនវ៉ាវខ្ញុំមានអារម្មណ៍ថាដូចជាសូរីកូនមែនតើអញ្ចឹងខ្ញុំក៏ឆ្លៀតពេលខាប់ពិតនាំគាត់ទៅលេងនេះអត់យូរទេប្រហែលជាកន្លះម៉ោងអីទេបន្ទាប់មកខ្ញុំក៏នាំគាត់ទៅផ្ទះយាយនៅព្រះអញ្ចឹងដើម្បីឲ្យគាត់បានរីឡាក់ជាមួយនឹងយាយហើយនឹងបងប្អូនបន្ថែមអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូកូនប្រុសខ្ញុំកន្លងមកអរគុណច្រើនសូមកុំភ្លេចចែកក្តីស្រឡាញ់ទៅក្រុមគ្រួសារនិងអ្នកជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាសម្រាប់ចុងសប្តាហ៍នេះអរគុណខ្ញុំរៀបលា